ហាម៉ែអ្នកដោះស្រាយវិបត្តិស្នេហា គិតតែឯងទៅបានហើយ ម៉ែធ្វើមកអង្គុយតិចម៉ែកុំរវល់ពេកមើល ចុះមួយថ្ងៃឃើញរវល់រហូត រវល់លើរវល់ ញៀវច្រើនឥឡូវ នេះណាការម៉ែមួយម្នាក់នោះ ដោយសារតែឯងរឿងដល់អញទៀតឥឡូវឆាតឆាតទៅលេងតបឥឡូវតបម៉ាត់ម៉ាត់ឯង ហើយអញជួបគ្នាពីរណាពាក់ព័ន្ធអីដល់ឯងដែរ អឺពួកម៉ាក់បងសង្ស័យណា ហើយតាំងថ្ងៃមុនហៅមកហាត់ប្រាំមិនអត់មកចឹង ភាសាមួយថ្ងៃហ្នឹងរវល់ការងារពេកអត់បានមកទេស្បែកពេលដីគ្មានហ្មងហ្នឹង ថាឯងទៅរវល់លួងនេះពាក់មុនច្រាស់នេះអត់មានពេលស៊ីបាយទឹក ចុះឥឡូវមិនអីមើលទីមើលសង្ស័យស្អាតអត់ អញចេះតាមដានសង្សារមិត្តភក្តិសោះ មើលស្អាតអត់ ចុះមិនស្អាតមើល សង្ស័យវាស្អាតមែនតើ មានរបស់ល្អអត់ចេះថែពេលបាត់បង់មិនស្ដាយកើត ក៏ស្ដាយដែរឥឡូវបាត់បង់គេហើយគេទៅចោលអញតាក់តងទៅគេតាមណាក៏អត់ចូលដែរ គេប្លុកអស់ ឡុកអស់ហើយ ចប់បាត់ហើយ ឥឡូវគេអញមានវិធីមួយមួយថ្ងៃមុនណាឯណាហៅអញទៅចែកណយក្មេងៗ អឺ ល្អដែរ ព្រោះដូចព្រោះដឹងសង្សារដូចជាចូលចិត្តការងារសង្គមច្រើន បានជួបទាំងសង្សារឯងក្រាស់របស់អញទៀត អាហ្នឹងវាបានផលប្រយោជន៍ទាំងសង្គមទាំងយើង ឥឡូវសាកតាក់តងទៅនិកា ចាំមើលយើងយប់តិចឥឡូវកុំប្រហើយការងារតិចសិនចាំយើងថ្ងៃចុងសប្តាហ៍ណាត់គ្នា អឺតែថ្ងៃអាទិត្យហ្នឹងឯងចឹង មានអីថ្ងៃទឹកល្អតា មិនល្អទេ ហើយចាំលុយចាំជាង share គ្នាទៅ share គ្នាម្នាក់ម៉ាន់ម៉ាន់ទៅស្អីស្អីស្អីចាំយើងប្រាប់គេទៅអញគិតថាអញជោគជ័យឯក1%ពួកហ្នឹងទៅ ច្រើនជោគជ័យតែលោកគឺខំយើងនឹងអីមួយហ្នឹងទៅយើងនៅក្បែរគេនិយាយរួមរួមគេ តយើងនៅក្បែរនៅបានមានឱកាសនិយាយច្រើនទៅអូខេតា ចឹងសម្រាប់ចឹងណាជួបគ្នាយប់ហ្នឹង ចេះអត់ទៅការចេះតោះ ហើយ ចឹងឯងទៅណាហើយបាយ ហើយជួបគ្នាលើក្រោយ អើយ អើកាត់តារឿងអញហើយអញការយកសង្សារ ក៏ឃើញឯងសក់ស្នេហាឯងពីនេះហ្នឹងអញដូចមានអារម្មណ៍ថាញើតមិនទេញើតសោះ មកចាស្នេហាប្រៀបដូចជានំចុកដាក់ជាមិនស្អីចឹងណា អញខ្លាចជីវ៉ាន់សុយបាញ់ថ្នាំដឹងឯង អេបាប់និយាយមែនអានេះវាមិនដែរ តែម៉ានម៉ានថ្ងៃមុនឃើញម្នាក់ស្រីនោះគេមកសង្សារហ្នឹង មួយណា ម្នាក់មួយថានៅខុនដូសួរថាមានសង្សារនៅ ហើយហើយនិយាយប្រាប់គេថាម៉េច ហើយប្រាប់គេហ្នឹងពួកមិត្តភក្តិគេមកគេនាំទៅខុនដូហ្នឹងមកបាននិយាយប្រាប់គេបង ហើយមិនព្រមបើកភ្លើងខៀវឱកាសមកដល់ហើយចាំការទៀតកុំឲ្យនៅតែឯងរហូតពេកអី ដូចរៀងចង់សារដែរតា អឺសាចាំមើលយប់ហ្នឹងហិឡូបានជួបគេ ហ្នឹងហើយមិនមកចាំទៅតាមហ្នឹងទៀតចឹង អឺ ឧបត្ថម្ភធំដោយ View Aston Condo សហការឧបត្ថម្ភដោយមជ្ឈមណ្ឌលថែទាំរថយន្ត V Clean Black House Coffee